សួស្តីបងប្អូនអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកលក់បន្លែវិញហើយអត់មួយរយៈធំឥឡូវដល់រដូវលក់បន្លែវិញហើយបងប្អូនទាំងអស់គ្នាចង់ដឹងថាថ្ងៃនេះខ្ញុំមានបន្លែអីលក់ខ្លះមកទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីការរៀបចំលក់រហូតដល់ខ្ញុំមកផ្ទះតែម្ដងឥឡូវយើងមកដើរសន្សំបន្លែទាំងអស់គ្នានេះគឺពេលល្ងាចដែលខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាពីការរៀបដកបន្លែណាចាឲ្យមានទាំងជីងកាស្ពៃហើយសាឡាត់អីល្អមែនទែនហើយក៏ដល់វាធំចឹងយើងមកល្មមលក់វិញហើយបាត់មួយរយៈធំនោះអត់មានទៅណាបងប្អូនអរគ្នាគឺយើងមានការរវល់មានអីអញ្ចឹងហើយអត់សូវបានដាំអីទេហើយអញ្ចឹងទៅក៏យើងខានលក់រៀងយូរដែរហើយក៏រៀងនឹកមួយដែរអញ្ចឹងណាហើយនេះគឺជាសាឡាត់របស់ខ្ញុំថតពេលល្ងាចរៀបដកបងប្អូនអរគ្នាគឺល្មមពេញហូបតែម្ដងហើយសាឡាត់ដល់មួយវគ្គគឺវាប្រើរយៈពេលយូរដែរអញ្ចឹងណាបងប្អូនអរគ្នាហើយអញ្ចឹងទៅគឺយើងតតែអាយុវាពេញបានយើងអាចដកលក់បានហើយនេះគឺពេលព្រឹកឡើងគឺខ្ញុំមកដកសាឡាត់មុនហ្នឹងគឺខ្ញុំដកស្ពៃតែអត់បានបង្ហាញបងប្អូនអរគ្នាពីការរៀបដុំរៀបអីទេហើយនេះគឺពេលព្រលឹមឡើងគឺខ្ញុំឡើងដកសាឡាត់ហើយសាឡាត់នេះគឺដកពេលល្ងាចវារៀងស្លោកវាអីអញ្ចឹងហូបទៅវាអត់សូវឆ្ងាញ់ទេអញ្ចឹងយើងមកដកព្រឹកឡើងទៅបានស្រស់ថ្មីបងប្អូនយើងមើលឃើញក៏ចង់ទិញដែរឥឡូវក៏បានមកដកសាឡាត់ដាក់ថងអញ្ចឹងបងប្អូនអរគ្នាបន្ទាប់មកយើងមកដល់ផ្ទះនេះគឺយើងមកកាត់ជីនៅមុខផ្ទះហ្នឹងបងប្អូនចាយើងកាត់ពេលព្រឹកឡើងដែរបានស្រស់ល្អហ្មងហើយក៏អូបទៀតបងប្អូនអរគ្នាអើយហើយដាំនេះគឺយើងមិនសូវដាក់ជីអីច្រើនទេអាដីហ្នឹងគឺយើងធ្លាប់ដាំអីពីមុនមកអញ្ចឹងបងប្អូនអរគ្នាពេលយើងដាំទៅដាក់ដុះមកនិយាយពីថាល្អហ្មងមានអាផើងផងមានអាដាំជាជួរផងអានេះគឺខ្ញុំកាត់ពីរដងហើយបងប្អូនអរគ្នាផើងខ្មៅហ្នឹងចាគឺវាដុះស្ដុកច្រើនមែនទែនហើយនេះគឺទ្របអ្នកម្ដាយខ្ញុំគាត់បេះមកពីល្ងាចចានេះគឺធ្វើដំណើរទៅហើយចាឥឡូវដល់ផ្សារបងប្អូនអរគ្នាខ្ញុំថតកាត់ទេក៏ចាប់ផ្ដើមរៀបចំកន្លែងអីអញ្ចឹងហើយខានលក់រៀងយូរដែរដូចអត់ដែលបដប់ដល់បងប្អូនអរគ្នាចាប់អានេះបន្តិចអានោះបន្តិចហើយអាថងលឿងហ្នឹងគឺសិតតែបន្លែទេមានបោកបងផងបោកខ្លួនឯងផងគាត់ផ្ញើលក់អីអញ្ចឹងណាបងប្អូននេះគឺគាត់នៅឈរសួរសុកទុកអីអញ្ចឹងទៅដែលថាខ្ញុំខានលក់យូរពេកអញ្ចឹងណាបងប្អូនអរគ្នាចាឥឡូវក៏ចាប់ដើមរៀបនេះបន្តិចអានោះបន្តិចរៀបដូចវាមិនត្រូវហ្នឹងហើយឥឡូវក៏ដូរកន្លែងដូរអីទៀតហើយស្មើនឹងដែរគឺមានបងប្អូនយើងអ្នកលក់ដូចគ្នាអញ្ចឹងគាត់មករៀបចំបន្លែលក់រៀបចំរបស់របរលក់អីអញ្ចឹងទៅតន់មានម៉ួយអីមកទិញច្រើនទេហើយចំណែកខ្ញុំកំពុងតែរៀបចំបន្លែអីដាក់លក់ដែរអញ្ចឹងអីញាប់ជើងតិចហើយថ្ងៃនេះដែរបន្លែរបស់ខ្លួនឯងផងរបស់ម៉ែរបស់បងចាដល់3នាក់ឯណោះថ្ងៃនេះគឺមកលក់គឺដាំទាំងអស់គ្នាតែម្ដងមានមួយមុខបន្តិចអញ្ចឹងណាឥឡូវនេះក៏ចាប់ផ្ដើមរៀបតកួននេះនឹងស្រែនៅចំការបងប្អូនអរគ្នាគឺល្អខ្លាំងមែនតើឡើងខ្ចីហើយបន្លែវគ្គហ្នឹងដែរក៏មិនសូវច្រើនដែរបងប្អូនអរគ្នាបន្លែខ្ញុំវគ្គនេះលក់តែមួយសាទៀតហ្នឹងគឺអស់ទៀតហើយដោយសារយើងដាក់ដាំតទៀតអញ្ចឹងណាហើយបងប្អូនណាចង់ទិញមកទិញលឿនមកអុយបន្លែយើងលក់អត់បានយូរទេលក់តែប្រហែលថ្ងៃទៀតគឺអស់ទៀតហើយបងប្អូនអរគ្នាបើចង់បាននេះឲ្យមកទិញនៅផ្សារបានចំណែកឯតកួនហ្នឹងឡើងខ្ចីហើយមានទាំងស្ពៃខ្មៅស្ពៃជីកើអីយ៉ាងណាបងប្អូនអរគ្នាគឺមានសឹងគ្រប់មុខដែរហ្នឹងហើយខ្ញុំលក់នេះគឺនៅផ្សារស្រែអំបិលខេត្តកោះកុងយើងហ្នឹងបងប្អូនអរគ្នាអ្នកនៅក្នុងផ្សារហ្នឹងគឺស្គាល់ហើយលើកលែងតែអ្នកក្រៅផ្សារដែលគាត់មិនដែលបានស្គាល់អាចមករកទិញបានចាហើយនេះគឺជាសាឡាត់របស់យើងនិយាយថាល្អពងពេញឆ្ងាញ់ហ្មងបងប្អូនអរគ្នាអើយសាឡាត់នេះក៏មិនច្រើនដែរហើយនេះគឺដកបដាចងបដាបងប្អូនអរគ្នាគឺយើងយកមកចងនៅឯផ្សារតែម្ដងហើយចំណែកស្ពៃគឺយើងដកពេលល្ងាចហើយនេះគឺមេឃធ្វើស៊ីទេបងប្អូនគឺគាត់រៀបចំបន្លែហើយមេឃល្ងឹតស្លុបតែម្ដងនេះជាបន្លែដែលខ្ញុំលក់ព្រឹកនេះបងប្អូនចាមានជីផងមានតកួនមានស្ពៃមានត្រប់ចាផ្ទីមានតយងចេកអីអញ្ចឹងណាបងប្អូនហើយនេះត្រប់ល្អមែនតែនហ្មងឡើងខ្ចីចំណែកនេះគឺជាត្រប់ញើបងប្អូនអរគ្នាគឺល្អមែនតែនហ្មងហើយមានថ្ងៃហ្នឹងឯងស្គាល់ពីស្អែកទៅក៏អត់មានទេចាគឺបីអស់ហើយបងប្អូនហើយនេះគឺជីដែលយើងកាត់ហ្នឹងនិយាយថាល្អហើយឡើងឈ្ងុយហើយនេះអត់តាន់បានចងគឺយើងចងជាដុំមកបងប្អូននេះគឺខ្ញុំបានចងរួចហើយចាយើងដាក់ក្នុងកធុនរៀបអញ្ចឹងណាយើងចងដុំម្ដងពណ៌នេះបងប្អូនណៃស្ពៃហើយសាឡាត់ក៏យើងចងដុំលក់ដែរអត់តែផ្ទីយើងដាក់ថ្លឹងគីឡូអញ្ចឹងបងប្អូនអរគ្នាហើយដាក់រៀបហ្នឹងអត់ដឹងប្រហែលដុំមេអត់បានរាប់ផងហើយ
ក៏យកមកដាក់នៅខាងមុខនេះចាបន្ទាប់ពីរៀបបន្លែរួចគឺយើងមកឆ្លៀតទិញកាហ្វេមួយកែវហ្នឹងហើយគឺព្រឹកឡើងបើមិនបានខ្វេក្តៅក៏ខ្វេត្រជាក់ដែរនេះគឺអ៊ំដែលយកមកឲ្យខ្ញុំរាល់ថ្ងៃបងប្អូនអាពេលខ្ញុំលក់ហ្នឹងក៏គាត់មកយកឲ្យរាល់ថ្ងៃមកហើយនេះមួយមកទិញបន្ទាប់ពីច្រករួចគឺយើងមកហូបកាហ្វេដាក់ហូបទៅយើងកុំឲ្យអាលីតកតន់ណាចាឥឡូវក៏ចាប់ផ្ដើមលក់ទៀតហើយនេះគឺមួយមកទិញបដៅឲ្យបងប្អូនអរគ្នាឥឡូវគឺនៅជាប់លក់តែម្ដងអត់បានទៅណាហើយនេះគឺបន្លែដែលយើងលក់ចាគឺរៀងសบายខ្លះៗនោះគឺអ៊ីអ្នកចិត្តខាងហ្នឹងហើយអរគុណបងប្អូនអរគ្នាដែលបានមកទិញខ្ញុំនៅថ្ងៃនេះមានបងប្អូនជាច្រើនដែលគាត់បានមកជួយទិញជួយអីអញ្ចឹងហើយអត់សូវបានហ៊ានថតទេខ្លាចគាត់អៀនហ្នឹងហើយហើយកយឃើញផ្កានេះគឺថ្ងៃហ្នឹងគឺថ្ងៃសិលបងប្អូនចាគេដុតផ្កាលក់អញ្ចឹងណាហើយឡើងក្អូបឈ្ងុយតែម្ដងក៏អត់ដើរការហើយមានមួយជាច្រើនដែលគាត់បានមកទិញហើយគាត់សួរសុខទុក្ខថាទៅណាបានអត់ឃើញមកលក់អីអញ្ចឹងណាហើយមិនសូវហ៊ានថតមុខពួកគាត់ទេបងប្អូនចាខ្លាចគាត់អៀនណាហើយថ្ងៃនេះគឺមានតែប៉ុណ្ណឹងបងប្អូនអាចទស្សនាវីដេអូនេះដល់ចប់បានបើស្រឡាញ់ចូលchơiកុំភ្លេច share វីដេអូនេះម្នាក់មួយផងអរគុណច្រើនបាយបាយNghiệp ăn sao thì bà hơi spay nhung nè ngay vô ấp anh hai